សួស្តីទាំងអស់គ្នាជួបគ្នាក្នុងវីដេអូថ្មីហើយថ្ងៃហ្នឹងគឺយើងមកធ្វើលំហាត់កូដដែលវានៅសល់យូរជាងនេះខ្ញុំខានបានធ្វើវីដេអូយូរដែរហើយអញ្ចឹងយើងមកធ្វើលំហាត់កូដហ្នឹងគឺមានឈ្មោះថា FizzBuzz ខ្ញុំអត់ទៅសេនៅក្នុងកម្មវិធី processing ដូចលើកមុនទេគឺខ្ញុំមកទៅសេនៅក្នុងគេហៅថា terminal ឬក៏កន្លែង command prompt កន្លែងដែលយើងអាចទៅសេ command មូលហេតុដែលខ្ញុំទៅសេកន្លែងហ្នឹងគឺដោយសារវាអត់គាំងកុំព្យូទ័រហើយមួយទៀតគឺយើងអាចប្រើវិធីសាស្ត្រហ្នឹងទៅសេនៅក្នុងទូរស័ព្ទបានទៀតអញ្ចឹងគឺខ្ញុំនឹងធ្វើវីដេអូតឡើងរបៀបទៅសេនៅក្នុងទូរស័ព្ទអញ្ចឹងគឺយើងប្រើកម្មវិធី Vim ដែលយើងអាចបើកវានៅក្នុងកន្លែងហ្នឹងដោយប្រើ comment Vim បែបហ្នឹងហើយយើងប្រើឈ្មោះ file របស់យើងដែលយើងចង់បង្កើតហ្នឹងឈ្មោះអីអញ្ចឹងលំហាត់យើងឈ្មោះថា FizzBuzz អញ្ចឹងខ្ញុំដាក់ FizzBuzz អញ្ចឹងទៅកុំឲ្យឬក៏ FB ទៅហ្មងកុំឲ្យវាទៅសេច្រើនហើយខ្ញុំនឹងទៅសេនៅក្នុង Python ហើយខ្ញុំនឹងទៅសេនៅក្នុង C++ ដូចគ្នាពេលក្រោយឥឡូវយើងសេ Python សិនចឹងនេះអត់មានច្រើនទេយើងគ្រាន់តែបើកកម្មវិធីទៅសេកូដដោយបង្កើត file កូដមួយឈ្មោះថា fb.py ដែលជា file កូដ Python ចឹងខ្ញុំចុច enter ទៅវានឹងបើកឲ្យយើងហើយនេះគឺជា Vim វាមានលក្ខណៈបែបហ្នឹងអត់មានច្រើនទេចឹងយើងទៅសេហ្មងទៅយើងមិនមែនមកដើម្បីមើល Vim ទេចឹងគឺយើងត្រូវ print លេខចាប់ពី1រហូតទៅដល់100ហើយបើសិនជាវាចែកដាច់នឹង3គឺយើងឲ្យវាprint ពាក្យថា fizzបើសិនជាវាចែកដៃនឹង5ឲ្យវា print ពាក្យថាbuzz បើសិនជាចែកដាច់នឹង3ផងហើយនឹង5ទៀតយើងឲ្យ print ពាក្យថា FizzBuzz អញ្ចឹងអានេះគឺខ្ញុំដាក់ឲ្យវាទៅជា comment សិនទៅកុំឲ្យវា command ចុះអ្វីដែលយើងត្រូវការដំបូងគឺយើងតាំងអញ្ញត្តិឬក៏គេអថេមួយដើម្បីកំណត់លេខហ្នឹងមានន័យថាយើងតាំងដើម្បីឲ្យវាចាំលេខថាចាប់ពី1ទៅដល់100ហ្នឹងគឺយើងត្រូវតាំង A1 តំណាងឲ្យហ្នឹងអញ្ចឹងខ្ញុំតាំង A ឲ្យវាចាប់ស្មើនឹង1ព្រោះយើងចាប់ផ្ដើមពី1ហើយខ្ញុំប្រើរបស់ម្យ៉ាងដែលគេហៅថា while loop ដែលវាមានលក្ខណៈជា loop ដែលវា run A1 គឺវាធ្វើឲ្យម្ដងទៀតម្ដងហើយម្ដងទៀតហើយអញ្ចឹងតើតើរឿងទាំងអស់ហ្នឹងគឺសុទ្ធតែមានមេរៀននៅក្នុងវីដេអូនៅក្នុង channel ខ្ញុំរួចហើយអត់អីទេអញ្ចឹង while គឺខណៈពេលអញ្ចឹងខណៈពេលដែល A ហ្នឹងវាតូចជាង100យើងឲ្យវាធ្វើអីខណៈពេលដែលវាតូចជាង100គឺខ្ញុំចង់ឲ្យ A ហ្នឹងវាឡើង1 unit មានន័យថាបើសិនជាវាតូចជាងយើងឲ្យវាទៅឡើង1ខ្លួនឯងហើយបើសិនជាវានៅតែតូចជាងទៅឡើងរហូតតតែលើសឬក៏វាលែងតូចជាងអញ្ចឹងនៅវាលែងតូចជាងគឺវាលែង run ហើយខ្ញុំអាច print A ចេញមកក្រៅដើម្បីឲ្យដឹងថា A ហ្នឹងវាឡើងពិតមែនហើយខ្ញុំចេញទៅក្រៅខាងក្រៅវិញដើម្បី print វាដើម្បី run វាដែល run Python គឺយើងទៅសេថា Python fb.py fb.py នេះក៏ជា file Python ដែលយើងបានបង្កើតហើយនេះយើងឃើញថាវា run ចាប់ពីលេខ1រហូតទៅដល់99មិនមែន100ទេហើយវាមានបញ្ហាតក្កមួយចំនួនដែលយើងដាក់ខុសចឹងអត់អីទេយើងគ្រាន់តែដឹងថា A ហ្នឹងគឺវាតឡើងហើយវា print តឡើងហើយ print តឡើងហើយ printមិនមែនទេគឺ print ហើយតឡើង print ហើយតឡើងអូខេអញ្ចឹងយើងចូលទៅក្នុង Vim វិញហើយយើងមើលថាថៃបានវាអត់ print នឹង100មូលហេតុគឺដោយសារយើងដាក់តូចជាងយកដាក់ឬស្មើនៅពេលដែលតូចជាងគឺវា print តែពេលវាតូចជាងទេនៅពេលដែលវាស្មើភ្លាមគឺវាឈប់ run ហើយនៅក្នុង file ហ្នឹងអញ្ចឹងខ្ញុំភ្លេចប្រាប់ថាកូដនៅក្នុង file គឺវា run រួចគឺវានឹងបកទៅសួរលក្ខខណ្ឌរបស់វាវិញវាបកសួរខាងលើនេះហើយវា run ហើយវាបកទៅសួរគឺវាមកក្លាបែបហ្នឹងហើយមិញហ្នឹងគឺយើង print លេខចាប់ពី1ទៅដល់100ត្រឹមត្រូវហើយប៉ុន្តែយើងនៅសល់3ទៀតគឺ print ពាក្យថា fizz បើសិនជាវាចែកដាច់នឹង3អញ្ចឹងយើងដើម្បីសួរថាវាចែកដាច់នឹង3ឬក៏អត់គឺយើងប្រើ if statement អញ្ចឹងប្រសិនបើ A វាចែកនឹង3ស្មើនឹងមានសំណល់ស្មើ0អានេះមិនមែនថាវាចែកដាច់នឹង3ទេគឺយើងប្រើប្រមាណវិធី mod ដើម្បីយកសំណល់ពីការចែកគឺយើងអត់ចែក direct ទេយើងចែកឲ្យវាចែកហើយយើងមើលសំណល់របស់វាបើសិនជាសំណល់នឹងស្មើ0យើងឲ្យវាធ្វើអីយើងឲ្យ print ពាក្យថា fizz អានេះជា string ហើយបើសិនជាវាចែកដាច់នឹង5បើសិនជាវាចែកដាច់វាអត់ចែកដាច់នឹង3ទេយើងឲ្យវាធ្វើអីទៀតយើងឲ្យវាសួរទៀតថាចែកដាច់នឹង5អត់ហើយបើសិនជាវាចែកដាច់នឹង5យើងឲ្យវា print ពាក្យថា buzz អានេះអត់មានច្រើនទេវាគ្រាន់តែ elif ឈប់ខ្ញុំទៅសេ
elif វាជាកូដនៅក្នុងភាសាផ្សេងគឺគេសរសេរបែបហ្នឹងប៉ុន្តែនៅក្នុង Python គឺយើងប្លែកពីគេហើយបន្តមកទៀតប្រសិនបើវាចែកដាច់នឹង3ចែកដាច់នឹង3ស្មើនឹង0ហើយអត់ទាន់អស់ទេយើងដាក់ n ឬក៏ឆ្នប់នឹងកន្លែងនេះគឺបើសិនជាវាចែកដាច់3ផងនិង5ផងអញ្ចឹងគឺយើងដាក់ a ចែក5ស្មើនឹង0គឺយើងឲ្យវាធ្វើអីឲ្យវា print ថា face ផង bus ផង FizzBuzz ហើយបើសិនជាអត់ទេគឺឲ្យ print a ចេញមកក្រៅអញ្ចឹងខ្ញុំដាក់ l ត្មងទៅហើយខ្ញុំលើកអានេះយកទៅក្នុងហ្នឹងដើម្បីឲ្យវាស្គាល់អញ្ចឹងបើសិនជាអាលើនេះអត់ពិតវារ៉ានអាក្រោមអាក្រោមអត់ពិតវារ៉ានអាក្រោមនេះហើយវារ៉ានអាក្រោមនេះបើសិនអត់ពិតអាលើទាំង3ហើយបើសិនជាពិតអាលើនេះហើយគឺវារំលងអាក្រោមនេះចោលហើយអញ្ចឹងកន្លែងហ្នឹងវានឹងខុសមួយចំនួនខុសតិចទៀតយើងនឹងដឹងតែវាខុសមកឥឡូវយើងរ៉ានទៅយើងមើលទៅជាអត់មានអីគួរតែខ្វល់ទៅអញ្ចឹងយើងទៅមើលថាខ្វល់ឬមិនខ្វល់យើងតតែមើលទៅអញ្ចឹងខ្ញុំអាចទៅសេថា Python ល្មងក៏បានបើចាំបាច់ Python ទេហើយខ្ញុំរ៉ានវាអានេះយើងឃើញហើយយើងអត់ឃើញមានពាក្យថា FizzBuzz កន្លែងណាមួយទេគឺមានតែ Fizz detail ហើយនឹង Buzz detail ហើយកន្លែងនេះ FizzBuzz គឺលេខយើងលេខផ្សេងពីគ្នាទេទី1គឺលេខ5ហើយមួយទៀតគឺលេខ6អញ្ចឹងយើងមានបញ្ហាមួយក្នុងថាអត់ឃើញមានលក្ខខណ្ឌដែលចែកដាច់នឹង3ផងហើយនឹង5ផងឧទាហរណ៍ដូចជាត្រឹម30ឯណា30នេះ30គឺវាទៅចែកដាច់នឹង3ផងនិង5ផងមិនបានអត់ឃើញមាន FizzBuzz 15ក៏ដូចគ្នាកន្លែងនេះមិនក៏អត់មាន buzz អញ្ចឹងប្រហែលជាខុសកន្លែងណាមួយយើងចូលទៅក្នុង Vim វិញហើយយើងមើលថាវាខុសមិនខុសគឺអត់មានខុសទៅសេកូដទេគឺខុសតក្កៈដែលយើងការគិតរបស់យើងទៅសេកូដគឺវា run បើសិនជាលើពិតគឺវាជប់ run អាក្រោមហើយបើសិនជាលេខណាមួយដែលវាចែកដាច់នឹង3ហើយនឹង5គឺមានន័យថាវាចែកដាច់3ក៏ដាច់5ក៏ដាច់អញ្ចឹងវាអត់អាចឆ្លងកាត់អា2នេះទេវាដឹងតែ run អា2ហ្នឹងបើសិនជាមិនអានេះក៏អានេះដែរអញ្ចឹងគឺវាអត់ឆ្លងអត់ផុតទេគឺវាអត់មក run អាខាងក្រោមនេះទេហើយបើសិនជាអា2ហ្នឹងអត់ run ទេអាក្រោមនេះក៏អត់ run ដែរបើសិនជាវាអត់ដាច់នឹង3ផងអត់5ផងអញ្ចឹងវិធីដែលយើងដោះស្រាយវាគឺយើងលើកវាទៅលើទៅរួចហើយខ្ញុំលើកវាទៅលើយើងលើកទាំងនេះកូដរបស់វា copy មិន copy គឺខាត់តែខ្ញុំដាក់វា if ធម្មតាហើយខាងក្រោមនេះគឺដាក់ elif តែប៉ុណ្ណឹងទៅគឺរួចហើយក្នុងលក្ខខណ្ឌដែលវាចែកដាច់នឹងទាំងពីរគឺវា run តែប៉ុណ្ណឹងទៅគឺរួចហើយវាលែងខ្វល់នៅខាងក្រោមនេះអញ្ចឹងយើងមើលទៅដូចជាអត់មានអីខុសទេបើវាអត់មានអីខុសមែនយើង run ដើម្បីឲ្យដឹង Python fb.py នេះគឺចាប់ពី1រហូតមកដល់100អានេះគឺ3 fizz 5 buzz 6 fizz 9 fizz 10 buzz 12អានេះគឺ15 FizzBuzz 30 45ត្រូវហើយនឹង60ហើយតទៅទៀតខ្ញុំមិនអង្គុយរាប់លេខទេពេលហ្នឹងអញ្ចឹងមានសំណងពោមិនសំណងពោទេគាត់មានមិត្តភ័ក្តិមានបងប្អូនទីគោរពគាត់ចង់ដឹងពីវិធីសាស្ត្រក្នុងសរសេរកូដក្នុង C++អញ្ចឹងដើម្បីរៀនគឺយើងទៅសរសេរតែមកទៅដើម្បីឲ្យច្បាស់អញ្ចឹងគឺខ្ញុំទៅសរសេរអាមិញដដែលប៉ុន្តែនៅក្នុង C++ ខ្ញុំដាក់ឈ្មោះថា FB detail ហើយគ្រាន់តែដូរ extension វាទៅជាកូដនៅក្នុង C++ អានេះគឺខ្ញុំបង្កើត file C++ ដោយប្រើ Vim អញ្ចឹងគឺយើងបង្កើតទៅហើយថ្មីជ្រើងអត់មានអីទេអញ្ចឹងយើងចាប់ផ្ដើមសរសេរក្នុង C++ របស់ដែលយើងត្រូវការគឺខ្ញុំត្រូវការ include io string អ្វីដែលខ្ញុំធ្វើនេះគឺវាជួយអនុញ្ញាតឲ្យយើងនឹងអាច print អក្សរចេញទៅក្រៅវាតាក់ទងជាមួយនឹងនេះ input output string ហើយដើម្បី print ទៅខាងក្រៅនៅក្នុង C++ គឺគេទៅសេ std cout ហើយដាក់សញ្ញានេះគឺចូលទៅមានយើងយករបស់អ្វីដែលនៅក្រៅនេះហូនបញ្ចូលទៅក្នុង C out យើងអាចនិយាយតែអញ្ចឹងឧទាហរណ៍ខ្ញុំចង់ print ពាក្យថា hello world ខ្ញុំអាចធ្វើអញ្ចឹងបានហើយត
tập phần nắng cứ ai print và tay nhóm mình màu đầm bay print đấy cứ dương thừa ở scroll trên năng tiệp thì nhóm đã using namespace std ở vậy để nhóm thừa đấy cứ dương mình chọn bài tự xây std c out thì dương tự xây ra c out vô từ một dương tự xây tập phần nắng tới hơi dương ai đặt ở vậy để dương trong print được hàng cài bạn này chứ như chọn làm tự xây câu đôi mánh muốn nâng tự xây được trong C++ cứ dương tự cả anh là câu muối 100 mén của code cứ viên nâng rau nâng môn kê nó phải để viên run ở computer viên nâng rau nâng môn kê chẳng ở đây đây nè để của đại thừa cứ set up phần nâng phải chập làm tự xây bàn này ở đây để xây cứ xây được nông anh là câu muối nâng chẳng cứ nhóm ta smart nâng xấu smart nâng muối mình xấu đấy person chỉ xấu cứ bị chập làm vì xấu rồi dương ra vào từ đấy được nông nâng có miền vào đấy khả năng về đã nâng về tôi chiên mà rồi tôi chiên rư smart nâng mà rồi tới code để dương trong được xây được nông nâng dương xua person vào chạy bấy xâm nọ smart xấu hai nâng này cứ chọn nâng chạy pram xâm nọ smart xấu dương ao về print anh em mơ tôi dần nhẹ nhảy xin nhà khniệp chớn print viết ra FizzBuzz phong về đôi tên là tất cả đây dần cực mấy mà tay chúng tôi việc vào việc print nhưng chỉ làm tôi sẽ print nhưng tôi sẽ see out chỉ làm rồi một tiết cứ dương đặt /n để bị còi vía nằm bay ao vậy để print và toa pin nắng cứ việc cho vào toa làm anh chẳng thế cứ việc sẽ to là hồn việc score đây rồi trong tiết cứ dương ai pra if cái nào person bà nắng về chạy nắng bay smart nắng xấu rồi nhằm trong cái chạm mối mùi hai để nhóm pra if person bà về chạy đặt nắng bay hay nắng pram hỏi về print person chỉ dùng pra if thế cứ việc nắng run fizz ở việc print fizz mà đong tiệt của lấy nó bị chạy đại nặng 7 hỏi việc có print boss mà đong tiệt đây để sao bị chạy nặng pram chẳng những thờ pra if của ta lơ nặng bật hỏi cứ việc lên kho lại chẳng dương see out fizz rồi dương đặt /n này cứ miền này tha việc chỉ tua so sầm rạp cho vào toàn chạy đại nặng pram smart nặng xấu rồi print boss cho vào toàn rồi trong rồi kế nhưng mà pra if thế pra l thế để sao giờ tra số thế của ta vừa khang lựa bật hết cứ dừng lên khỏi lại chấm see out dấu tình direct rồi một tiết cứ dừng bật hai anh này bị cào mùi hai để sao đây mùi hai để dừng ở thử bạn đấy để sao tại vì mình chỉ string chẳng dừng đặt chỗ này ở cả thế bộ chỗ này tôi dừng pra anh cùng bấm lại này ở từ chia lệch ở từ chia so chẳng dương rồi đã này to tới cứ rồi đây ơi dương nó khoa môi trong còi dùng khăn mình tên bảo mình chẳng tới con tơ về nó lại để trên nuclear reactor dương tới bột bột rồi có chẳng ai bột smart môi thứ coi cho ta sẽ đặt bột được một lát tại sao tại person chỉ việc bột đấy về nó smart môi trên đấy hơi viên cuối print là nâng tới tục memory nhưng chơi tha tới chẳng dương tranh được hàng cài vĩnh ở trong C++ cứ dương tra cả compile về tới chia code đại computer an bàn sân bờ sân trong Python mấy cứ về an và đá về ran cầu dương và đá còn tay trong C++ cứ dương tra cả là bỏ mỗi đặc kẹo là compiler cứ chi ++ và nấy tỏi dương installation rồi dương đặt một file bao dương cứ fb.c++ cho trong này để về đây dương compile về ruột từ dương ran về chẳng dương ở về ran ở về compile hay dương đôi chữ khơi miền error thế và error cứ về năng change máu error chẳng nếu bây giờ compile ruột cứ về năng change chia file màประเภท để dương ai bảo bán một tha e.out
យើងអ្នកអាចចូលទៅមើល folder កន្លែងដែលយើងទៅសេកូដហ្នឹងយើងចូលទៅយើងនឹងឃើញកម្មវិធីមួយឈ្មោះថា a.out ហ្នឹងហើយនៅក្នុង command line យើងអត់ត្រូវការទេយើងទៅសេថា a ទៅទេវានឹងរនឲ្យយើងអញ្ចឹងយើងឃើញហើយអត់មានខុសទេបាញ់អង្គុយមើលដឹងទៅត្រូវហើយមួយទៀតខ្ញុំគ្រាន់តែបញ្ជាក់ថាG++ នេះខ្ញុំអាចដាក់ដក O ហើយនឹងឈ្មោះកម្មវិធីរបស់យើងអញ្ចឹងយើងអាចទៅសេថា FizzBuzz អានេះវាមានអីទេវាគ្រាន់តែ compile កូដរបស់យើងដូចគ្នាគ្រាន់តែ compile ហើយវាចេញកម្មវិធីមួយឈ្មោះថា FizzBuzz ឲ្យយើងអញ្ចឹងរបៀបថាយើងមានកម្មវិធីផ្ទាល់ខ្លួនអីចឹងចុះវាអាចវាស្រួលដែរអញ្ចឹងវាអត់ចេញឈ្មោះ A ទេដើម្បីរនវាយើងអាចរនពាក្យថា FizzBuzz ហើយកម្មវិធី A មកហ្នឹងគឺនៅតែប្រើបានខ្ញុំទៅសេថា A គឺវានៅតែប្រើបានគ្រាន់តែវា compile ទៅជាកូដថ្មីមួយឈ្មោះថា FizzBuzz ហ្នឹងអញ្ចឹងគឺមានតែប៉ុណ្្នឹងសង្ឃឹមថាមានអ្នកមើលដល់ឥឡូវដឹងតែអត់មានអីអញ្ចឹងគឺអរគុណជម្រាបលាជួបគ្នានៅមេរៀនក្រោយខ្ញុំមិនដឹងថាពេលណាខ្ញុំបាន upload វីដេអូទៀតទេអញ្ចឹងគឺអរគុណ